Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Oh,
Just be plain.
phía cha. Cuộc đời ta ôn cả cho năm anh đi tiếp đất người có thịt lầy số bốn xây phía cha. Thank you.
Thank you.
ដងឯងចឹងសូមអធិស្ឋានបាទអធិស្ឋានបាទសូមក្រុមអញ្ជើញមកបាទបាទបាទសិនជាភ្ញៀវកញ្ជួងបាទបានឃើញកូនប្រកសុំបាទបងក្រុមមុំបាទយើងចាំតលោកប៉ាខាងកូនក្រុមមុំទេបាទយើងឆ្លៀតប្រកាសនេះបាទខ្ញុំមកកំសុំបាទជម្រាបបាទតដល់បាទអញ្ចឹងដែលមានកំជួយក្នុងដៃបាទដុតទៅហើយទៅហើយមកដល់មុខលោកអ្នកមានគុណទាំងសងខាងបាទបងលើកដៃសំពះបាទមិនបងតែប្អូនចុះណាឲ្យប្អូនលើកដៃសំពះបាទលោកអ្នកមានគុណបាទចំនួនបាទ 3 ដង បាទហើយប្អូនធ្វើដំណើរបាទចំនួន3ជុំក្នុងមួយជុំបាទសំពះលោកអ្នកមានគុណ3ដងដូចគ្នាបាទឥឡូវតោះអ្នកមានកំជួយក្នុងដៃបាទដុតទៅហើយទៅបាទហើយអ្នកមានសប្រាយបាទកំទាន់អានបាញ់អ្នកមានសប្រាយបាទចាំពេលតែកូនកំឡោះកូនកំមុំបាទគាត់ពន្លត់ទៀនជ័យរួចបាទចាំសប្រាយបាញ់យកតែម្ដងចាស្ដាប់បានណាស់ឥឡូវតោះចាបាទអត់តតគ្នាទៅបាទបច្ឆេះមួយអត់តគ្នាកច្ឆេះដែរឥឡូវតោះចារត់ទៀតអ្នកមានកំជួយទេណាមានតែទៅតែឡៅន
mấy bên là nghe lệch giờ tốt sao mà liền tại lúc ta rộp chút cho đâm đâu cha ta to to khả nha thấy bà rộp chút cho đâm đâu bà ta bà mùi tuy bây ខ្ញុំឃើញតាមប្រឡងនេះចាឲ្យហោរៀនណាគាត់ក៏បានចាប់ពីលើមក
ហើយបាច់លៃទេបាទថ្ងៃមុនឯសាបាចាស់កាមភីលៃហ្នឹងហើយបាទអ្នករួមស្វាំងទាំងអស់បាទជូនតបមានអីស្រីស្រីអ្នករួមស្រីស្រីស្វាំងទាំងអស់ចាឥឡូវនេះបាទលោកប៉ាអ្នកម៉ាក់ថាខាងកូនកំឡោះបាទខ្ញុំបាទអញ្ចឹងអូខេបាទជូនបាទទៅដល់បាទលោកអ្នកមានគុណបាទលើកទៅបាទហ្នឹងហើយចាលោកប៉ាលើកជូនទៅហើយលោកប៉ាអ្នកម៉ាក់បាទកំទួនអានពិសាបាទអានពិសាបាទកាន់សិនហើយមកចុះកូនកំឡោះកូនកំបុតបាយមកខាងនេះវិញ บ่รวยหายบ่จูนมาตะดอลบ่ลูกเนี่ยมีคุณจ้ารวยหายตะลองนั่นน่ะลองจ้าดาวบ่รวยหายบ่ให้กูกําลังกูกระหม่อมบ่เรียงเนี่ยจั่งติ๊กตกพี่ได้ไกลนี้เอาให้ลูกป้าเนี่ยมะไว้ม่องจ้าลูกป้าเนี่ยมะถือดำดาวบ่ตะลองตะลองสมเทียมวยนั่นน่ะลองนะจ้าไปថ្ងៃนี้ตะมึกเว้ยไปเทียมวย จ้าบ่าอกุนแม่มะខ្ញុំចាមិញលឿនខ្ញុំតាំងនេះស្រោបដែរចាឥឡូវមាក់ខ្ញុំវិញនេះឡើងហើយអរគុណឥឡូវកូនកំឡោះកូនកំបុំបាទមកខាងមុខវិញអញ្ចឹងបាទសំណាក់បាទទទួលអ្នកទាំងពីរផងដែរ ចានេះគឺជាទឹកចិត្តរបស់លោកអ្នកមានគុណចាទោះបីជាមានឧបសគ្គយ៉ាងណាក៏ដោយចាក៏ត្រូវតែបំពេញបំណងរបស់កូនហើយកូនប្រុសកូនស្រីទាំងពីរក៏ពិតបានណាចាអរគុណច្រើនបាទអរគុណរីហើយនៅលោកប៉ាអ្នកម៉ាក់បាទរីហើយអរគុណខ្លាំងណាស់លោកប៉ាអ្នកម៉ាក់ចាវែងណាអស់នៅបាទចាអស់នៅលោកប៉ាអ្នកម៉ាក់នៅចាអ្នកម៉ាក់នៅមាត់ញាប់ស្អីចាអ្នកម៉ាក់ពោវែងណាចាសុំបាក់កាត់ទៅបាទ กัดเอ้อเด้อจ้ากัดกระจุกจุงเด้อในกัดกระจุกจุงเด้อบ่ให้ไปกัดให้บ่กวดจ้องจูนบ่มึดแท้หรือก็ลูกอมลูกก็บ้านได้จังไห้ได้ยิงสมกัดกัดจอบจอบเลื่อนๆได้บ่ดอกบ่ด้วยบ่จัดการเพิ่นก็ตาสมรวมให้กับผู้ที่ต้นกำลังนั้นก่อนกระ Together.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.